从未停，略见雨吞平，令世界陷崎岖路径。雪地寒梅不停，独个临绝岭，却引人流露感性。望着两个淡淡背影，云雾里难再看得清，哪个是真爱？谁人能体会？心仿佛走喂，我着得，哎呀，个位，啊，干净，喂คลายใส่ตื้อมีนประจองยกใส่กับบ้านได้เนี่ยประเนี่ยประไอ้น้าปรำรอยลุยสดนุ๊กเอ้ยโอ้โอ้ไม่กลายไฟมาปนเขียวมาไอ้เล็กก็นอนทุกดอกชมตรีกี่ไฟเนื้อหินที่ปราบพิชมที่ไรเอ้ยปุ่นเมินปุ่นจะจับเจ้าสิจีจับกายยังไงจับใบสูบป้าบอกวีตาอัลตรีซีนขนมตุลีตื้อสองสองจุ๊บเจ้ายืนលោកម្ចាស់មានតែនាងស៊ុយហ្វូយ៉ងចង់ជួបលោកម្ចាស់ជួបខ្ញុំទៅមិនជួបមិនជួបលោកធានខាន់ជួបគ្នាយូរហើយបងយ៉ងមានអីឆាប់ផោមទៅខ្ញុំមិនទំនេរទេរស់រីមែនលោកធានខ្ញុំដឹងថាលោកឲ្យប្រាក់500សិតរស់លោកចៅស៊ីជីខ្ញុំចង់ឲ្យលោកជួយយើងដល់មកខ្ញុំមានដំណឹងគាត់ជួយដំណឹងដល់ខ្ញុំផងនាងជាស្រីវាលួចលាក់ឲ្យមិនចង់ជួយដល់វាម្លេះខ្ញុំបានប្រាប់រួចហើយមកពីខ្ញុំទៅភ្នែកលោកធ្វើអញ្ចឹងបងយងអលចង់បភ័យខ្ញុំមែនទេពីមុនតាមពីមុនអាសល់ពីស្លាប់នោះមិនគុំសារខ្ញុំទៀតទេអញ្ចឹងលោកបានប្រំយល់មកខ្ញុំទេបែរអញ្ចឹងក៏មិនទោសខ្ញុំធ្វើអីលេងថោះក្តៅឯងលេងធៀលខ្ញុំត្រូវ20ដល់ធំលេងធ្វើអីលេងធ្វើអីដឹងជួយផងជួយផងលេងដៃជួយផងលេងដៃលេងជួយ
ឈប់លេឈប់លេឈប់ឈប់លេឈប់លេក្រៅលេក្រៅលេព្រៀមអូខាគាត់ចង់រំលោភខ្ញុំអតិកាជនកុំស្ដាប់នារីគេផ្ដោតបើមកទេណែឥឡូវនាងឃើញលោកម្ចាស់នាងគឺចង់រំលោភអ្នកនាងខាងនេះបើនាងមិនចង់ធ្វើជាសាស្រីទេនោះខ្ញុំចាំនាងទៅប៉ោះពលីព្រៀមនាងមានលឺដែរទេអូអូចានាំនាងចេញទៅបានខ្ញុំយល់ហើយខ្ញុំយល់ទាំងអស់ហើយបងយងរនបើមែនពុតជាក្រនបើមែនលោកលេធានលោកយល់គឺជាការល្អខ្ញុំភ្លេងណែនាំឲ្យលោកស្គាល់នាងស៊ុយហ្វូយងគឺជាកូនស្រីធំរបស់ខ្ញុំលោកធានសំណពរដល់តូចមួយនេះអ្នកមិនបដិសេធនឹងខ្ញុំតែដឹងលោកថ្ងៃនេះលីធានខ្ញុំចាត់ទុកសុយមិនខ្លាចនឹងប្រាប់ពួកឯងទេខ្ញុំមិនត្រឹមតែរកអាសល់ពីស្លាប់នោះទេខ្ញុំនៅចាត់គេឲ្យបោះវាទៅឲ្យចំណីត្រីស៊ីទៀតផងសុំសឹកជួចចៅខ្ញុំថាម៉េចអាចចម្លែកចូលស៊ីជីអាចចេះមានថ្ងៃនេះដែរវាយខ្ញុំវាយខ្ញុំផងអីវាយខ្ញុំវាយខ្ញុំនៅឈរព្រឹកធ្វើស្អីមិនក៏មិនបោះវាឲ្យចំណីត្រីទេសាប់ពីស្រាប់អាយចេះមានថ្ងៃនេះដែរទៅអត្តកាជិនចាប់វាភ្លាមបានអាយធ្វើស្អីនោះអ្វីបានជាចាប់ខ្ញុំធ្វើស្អីនោះលែងវាទៅអត្តកាជិនមិនក៏អាយមិនចាប់ទេឬមិនក៏ចង់ជាប់ដូចជាលើកមុនអញ្ចឹងអឺមិនមែនទេមិនមែនទេលោកអត្តកាអាឡូគិតយ៉ាងម៉េចទៅអាចជួយចៅស៊ីជីវិញឬអត់ត្រូវមើលជោគវាសនារបស់វាហើយអាយអូយអាអើដាដៀងមិនអើយដាដៀងអ្នកដឹងស្អីដឹងមិនកោតធ្ងន់ម្ល៉េះអ្ហ៎ការពិតមនុស្សទេអ្ហ៎កាត់មិនតាន់ស្លាប់ទេកាត់មិនតាន់ស្លាប់ទេអ្នកមកស៊ីជីអ្នកមកស៊ីជីអ្នកដឹងអ្ហ៎ខ្ញុំជួលទូកឲ្យអ្នកដឹងតើអញកុំខ្វល់ឥឡូវឆាប់រកកន្លែងមួយឲ្យគាត់សម្រាកចង់បានប្រាក់ប្រមាណខ្ញុំឲ្យអញប៉ណ្ណឹងដល់ដល់ដល់ជីឲ្យស្រួលតើដឹងអ្នកមកភ្ញាក់ហើយឯងអ្នកមកចាំមិនដែរភ្លៀន
ក្លៀនតើបងក្លៀនហើយឯងខ្ញុំយករបស់ជូនលោកបងអឺតែញ៉ាំតាមសម្រួលញ៉ាំតាមសម្រួលតែកុំឲ្យស្លាក់អីអឺអ្នកបងសេជីខ្ញុំគឺជីសាំងគឺជីសាំងគឺជីសាំងលាក់ក្នុងដៃអូនក្រាន់បើជៀនស្លាប់ក្នុងដៃពួកជប៉ុនសន្យានឹងបងបងស្លាច់បងស្លាច់អូនណាទោះអូនស្លាញ់ដាក់ផ្សេងក៏បងមិនបន្ទោសអូនដែរក៏បងមិនខាត់អូនចង់បន្ទោសគឺបន្ទោសបងអូនស្លាញ់បងមិនបន្ទោសអូនចង់បន្ទោសបន្ទោសបងនេះមិនស័ក្តិសមនឹងអូនបងអត់អីទេបងចាំវិញហើយបងចង់ចាំវិញហើយបងចង់ចាំវិញហើយអូនសំឡាញ់អូសំឡាញ់បងសំឡាញ់អូនណាអូនស្រឡាញ់បងស្រឡាញ់អូនបងពិតជាស្រឡាញ់អូនមែនណាជីសឹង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 អាយជឿណាលោកជើសិជីយើងតំណាងឲ្យនៅនាងចាងជីសឹងគឺមកប្រាប់លោកនាងមិនអាចមកវិញទៀតនោះទេអញនិយាយថាម៉េចលោកជើដាប់ឲ្យច្បាស់នាងចាងជីសឹងគឺឡើងជប់លោកទៀតហើយណាមិនអាចអានិយាយកុហកខ្ញុំចង់ជប់នាងចង់ឲ្យនៅប្រាក់ខ្ញុំទៅផ្ទាល់មាត់នេះនេះស្ងប់ស្ងៀមទៅលើខ្ញុំលើខ្ញុំទៅនៅស្ងៀមទៅលើខ្ញុំនៅស្ងៀមនេះណាគឺខ្ញុំនេះនៅមានអ្វីឡាពីខ្ញុំហ
រវាងនាងហើយនឹងជើស៊ីជីមានជាប់ទាក់ទងអ្វីឆាប់ប្រាក់ខ្ញុំព្រីមកខ្ញុំបានសន្យាអ៊ំហែងតាថ្ងៃក្រោយខ្ញុំឈប់ទៅជួបគាត់ហើយអ៊ំក៏ចាត់គេទៅជួយប្រាប់គាត់ឲ្យច្បាស់ហែងតាខ្ញុំរៀបចំវលិសរួចរាល់ហើយអ៊ំចង់ឲ្យខ្ញុំធ្វើមិនទៀតថ្ងៃក្រោយខ្ញុំប៉ັດជាលេងជួបគាត់ហើយខ្ញុំប្រាប់នាងទៅចុះសម្មាមិនចាំងគឺត្រោះត្រួយហើយឥឡូវវាត្រូវជើស៊ីជីនឹងចាក់គម្រាមថាម៉េចលោកហួងត្រូវវាវាយអររបួសវាមានចេតនាលែងគាត់មកជួនដំណឹងថាបើនាងមិនទៅជួបវាទេនោះវានឹងសម្លាប់អ្នកទាំងអស់នោះហើយអ្នកមើលកាសក់អ្នកណាគឺក្បាលអ្នកណាមានតែខ្ញុំទាំងអស់ស្រាយចំណងនេះបានខ្ញុំចង់ទៅជួបគាត់មិនបានជើស៊ីជីគឺជាមនុស្សមានគ្រោះថ្នាក់គាត់ត្រូវជាខ្មាំងរបស់យើងខ្ញុំខ្លាចវាអាចនាំគ្រោះថ្នាក់ដល់ខ្លួននាងផ្ទាល់ចុះសម្មាមិត្តចាំងឬមួយអំមិនប្រួយពីគាត់ទេខ្ញុំមិនចង់ឲ្យកំហុសខ្ញុំម្នាក់ឯងនាំទុកដល់អ្នកដទៃទេបងចាអូនមកដល់បងសន្យាថាបងអាចលែងវាទៅវិញអ្នកនាងចាងទុកចិត្តចុះគឺនឹងមើលការអនុញ្ញាតឲ្យខ្ញុំមកប្រាប់សមាមិត្តចាងចាំទទួលខាងក្រៅខ្ញុំមិនអាចមានរឿងអីទេប៉ុន្តែទៅទៅបងចាំបងប្រយ័ត្នផងសៃក៏បងជុំប្រវត្តិយើងខុសគ្នាមិនអាចនៅជុំគ្នាតែបងមិនខ្លាចទេឲ្យតែយើងស្រឡាញ់គ្នាមែនទោះជាឲ្យបងស្លាប់ក៏បងមិនខ្លាចជីសាទៅតាមបងទៅណាក៏បានឲ្យតែយើងនៅជុំគ្នាគឺគ្រប់គ្រាន់ហើយយើងចាប់ផ្ដើមជាថ្មីប្រសើរទៅយើងរស់នៅយ៉ាងស្ងៀមស្ងាត់បំផុតបងច្បាស់ជានាំភាពរីករាយជាច្រើនដល់អូនអ៊ីសឹងបងពិតជាស្រឡាញ់អូនណាបងមិនអាចអត់ពីអូនទេអូនស្រឡាញ់តែជាមួយបងទៅតែជាមួយបងទៅខ្ញុំតែជាមួយបងទេអត់អត់អីទៅនិយាយបែរហើយខ្ញុំមិនមែនចាញ់ជាសឹងទេអាយ៉ាខ្ញុំគឺស៊ុយហ្វយ៉ងអូនមិនមែនជាស៊ុយហ្វយ៉ងអូនគឺចាំងជាសឹងអូនជាប្រពន្ធបងយើងបានថ្វាយបង្គំដូនតារៀបការអូននិយាយស្អីខ្លះមុខអាសនៈប៉ាម៉ាក់អូនថាអូនស្រឡាញ់បងដូចស្មោះអូនថាសុខគេធ្វើជាប្តីប្រពន្ធជាមួយបងក្នុងជាតិនេះបងបានលឺបងបានលឺទៀងអស់បងដឹងថាអូនពិតជាស្រឡាញ់បងជាសឹងឈប់កុហកខ្លួនឯងទៅឲ្យតែយើងនៅជុំគ្នាឧបសគ្គអីក៏យើងអាចឆ្លងផុតទោះបីជាស្លាប់ក៏យើងស្លាប់ជុំគ្នាដែរតែស្ដាយណាស់ខ្ញុំបានស្ដាយប្រាប់ផ្សេងម្នាក់ទៀតសំបងគ្រប់ខ្ញុំផងឆាប់ផ្អែងចឹងទៀតបងមិនជឿតាមពិតកុហកបងជាប់បើមានប្រុសទីពីរមែនយកមិនមិនក៏អូនធ្វើចឹងចំពោះបងអ៊ីសឹងជប់កុហកខ្លួនឯងបានទេជប់កុហកបងទៅ
ទោះពីមុនអូនធ្វើអីក៏បងមិនប្រកាន់ដែរបងពិតជាស្រឡាញ់អូនខ្លាំងណាស់ជិះសឹងបងស្រឡាញ់អូនលែងដែរទេបងស្ដាប់ឲ្យច្បាស់ខ្ញុំបានថ្វាយបង្គំដូនតាជាមួយបងជាប់មិញគេចាំងជិះសឹងប៉ះប៉ៃចំពោះបងនាងចំពាក់បងបានសង់បងយ៉ាងច្បាស់ណាស់សង់អស់ហើយលែងចំពាក់ហើយបងងងល់ស្រឡាញ់ទៀតខ្ញុំនិយាយម្ដងទៀតខ្ញុំបានស្រឡាញ់ប្រុសម្នាក់ផ្សេងទៀតហើយពាក្យចៅស៊ីជីបីម៉ាត់នេះខ្ញុំលុបទេចៅជារៀងរហូតចាំជិះសឹងស្លាប់បាត់ក៏ដូចចៅសិជីស្លាប់បាត់ចាំជិះសឹងស្លាប់បាត់ចាំជិះសឹងស្លាប់បាត់ក៏ដូចជាចៅជីស្លាប់បាត់ចាំជិះសឹងស្លាប់បាត់ក៏ដូចជាចៅជីស្លាប់បាត់ក៏ដូចជាចៅជីស្លាប់បាត់ស្លាប់បាត់ស្លាប់បាត់ចៅជីស្លាប់បាត់ហើយចៅជីស្លាប់បាត់ហើយចៅជីស្លាប់បាត់ហើយយីចៅជីស្លាប់ហើយចាំជិះសឹងស្លាប់បាត់ក៏ដូចជាចៅជីស្លាប់អើយវាទៅបាត់ហើយអ្នកមើលកាខ្ញុំចង់ជួបសៀងហងខ្ញុំចង់សម្ដែងស្មោះត្រង់ប្រាប់កូនអាជីសឹងម៉ាខ្ញុំមកវិញហើយអាយ៉ាកូនចំគួតហើយមិនបានជាឯងយំអញ្ចឹងម៉ាម៉ាអង្គុយចុះសិនមកណាទុកឲ្យខ្ញុំដាច់ជីម៉ាក់នេះរកមើលឯងតិចសិនណាម៉ាម៉ាជីសឹងាខ្ញុំចាត់ទុកឯងគឺជាកូនស្រីយូរហើយណាតាមប៉ិនខ្ញុំមកវិញម្ដងនេះគឺចង់សួរសុខទុក្ខម៉ាក់នឹងសៀងហឹងអ្នកមើលកាក៏ជូនខ្ញុំមកជាមួយដែរមិនក៏មិនចាត់គេឲ្យមកប្រាប់ខ្ញុំទៅទទួលឯងឯងមកចាំពេលល្អណាស់មានដំណឹងល្អមួយណាសង្ឃហុងកូនខ្ញុំវាបានច្បាំងឈ្នះហើយឮគេថាកងកម្លាំងតែប្រមាណថ្ងៃមកវិញហើយគឺគួរឲ្យសប្បាយចិត្តណាស់ខ្ញុំពិតជាខានជប់គាត់ជាយូរណាស់មកហើយឯងនៅតែស្រឡាញ់សង្ឃហុងហ៎អញ្ចឹងគឺល្អណាស់ឯងនៅតែស្រឡាញ់សង្ឃហុងខ្ញុំម្ដងនេះខ្ញុំក៏ត្រូវតែប្រាប់អ្នកមើលកែបានច្បាស់លាស់ដែរខ្ញុំឈប់ឲ្យសង្ឃហុងទៅបដូរជីវិតទៀតហើយខ្ញុំឲ្យគេរៀបការប្រពន្ធឥឡូវនេះខ្ញុំរកអ្នកមើលការដើម្បីនិយាយបានច្បាស់កំទៅអីហេតុអីទៅតាមប៉ិនខ្ញុំមកវិញម្ដងនេះជួបសៀងហងរួចខ្ញុំទៅវិញហើយអំបាញ់មិញក្រែងឯងថានៅស្រឡាញ់សាំងហងហ៎ហើយមិនក៏ឯងចង់ទៅទៅវិញ
ឬមួយកណៈមើលការចាត់ឯងទៅកន្លែងផ្សេងម្នាក់មកម្នាក់ទៅឬក៏មិនឲ្យគេរៀបការបង្កើតកូនទេឥឡូវខ្ញុំទៅប្រាប់គាត់ឲ្យបានច្បាស់សិនម៉ាតាមពិតខ្ញុំមិនឲ្យបង្កើតកូនទេគ្រូប៉ែប្រាប់ខ្ញុំថាថ្ងៃក្រោយខ្ញុំមិនឲ្យបង្កើតកូនប្រុសស្រីម៉ាសំតផោគឺខ្ញុំថ្វាយម៉ាក់ខកចិនអស់គាត់ម៉ាក់ល្អចំពោះខ្ញុំចាប់រហូតមកស្លាញ់ខ្ញុំខ្លាំងតែខ្ញុំមិនអាចធ្វើជាកូនប្រសាម៉ាក់ខ្ញុំរត់តែមិនអាចសម្រេចនៅកតាបកិច្ចនៃភរិយាម្នាក់ចុះតម្រាំតាមពិតខ្ញុំមិនស័ក្តិសមស្លាញ់គាត់ទេហេតុនេះខ្ញុំអន់តែងសម្បត្តិឡានរួញសម្រាប់ចិត្តទៅរៀនសូត្រអេសូវីនអញចង់ទៅសូវៀតតែចាខ្ញុំតែឆ្ងាយរត់តែល្អលែងត្រឡប់មកវិញជារៀងរហូតសាំងហុងមិនបានមកវិញសោះសម្បត្តិមិនដែលមើលទេសម្បត្តិគឺឯងធ្វើឲ្យសាំងហុងហីសាំងហុងខ្ញុំតែតែម្ដងហុងកុងកិច្ចការទី1គឺសរសេរសម្បត្តិឲ្យបងសាំងហុងសរសេរសម្បត្តិម្ដងណាអាសានីមួយគឺសត្វតែខ្ញុំមានចិត្តស្មោះចង់និយាយប្រាប់បងនៅការនឹកចំពោះបងការស្រឡាញ់ចំពោះបងសាំងហុងយប់នេះហុងកុងធ្លាក់ខ្យល់មិនអាចបាំងឆាកតែខ្ញុំពិតជាសប្បាយចិត្តណាពីព្រោះខ្ញុំអាចសរសេរសម្បត្តិឲ្យបងដែលយកចិត្តទុកដាក់ខ្ញុំពិតជាសេចក្ដីថាបងអាចតបសម្បត្តិឲ្យខ្ញុំវិញអាសាមួយពាក្យមួយម៉ាត់ក៏ខ្ញុំអាចសប្បាយចិត្តដែរព្រោះខ្ញុំបានដឹងថាក្នុងចិត្តបងអាចនឹកដល់ខ្ញុំនេះជាសម្បត្តិច្បាប់ទី8ដែលខ្ញុំសរសេរឲ្យបងហើយខ្ញុំដឹងថាបងច្បាស់ជាមិនតាន់បានមែនហេតុនេះបងអត់តបសម្បត្តិឲ្យខ្ញុំវិញសាំងហឹមបងប្រមើថែខ្លួនឲ្យបានល្អត្រូវត្រឡប់មកវិញដោយសុខសប្បាយប្រអូនចាំបងនៅទីនេះបងដឹងថាអូននៅហុងកុងអាចកោបណាដែរទេអូនពិតជាចង់ឲ្យបងនៅក្បែរខ្លួនអូនណាជិបនេះអូនពិតជានឹកបងខ្លាំងណាស់នឹកណាស់នឹកខ្លាំងណាស មកក៏សាងហងមិនទាន់មកដល់អញ្ចឹងមិនបាញ់ទះសោះទេជិតដល់ហើយអរប្រសាណាពួកគេមកវិញហើយពួកគេមកវិញហើយមកវិញហើយដេមកវិញហើយសាំងហុងតើអាសាំងហុងសាំងហុងអាសាំងហុងទីបំផុតកូនត្រឡប់មកវិញហើយសាំងហុងអ្នកមើលការស្វាគមន៍ឲ្យត្រឡប់មកវិញ
sang hong à, tỏ dương ta lập tập tè huynh. Hả? Nạp hình à, dương ta vinh môn tư. Rưu đã bọc mình không mình tốt ở phố kia cha chạy anh chờ. Sang hong à, chi sân phở cô là anh chờ. លីអ្នកមើលការប្រាប់ថានាងចង់ទៅសុវៀនត្រៃហើយតាមណែក៏តែមិនសិនមិញតែខ្ញុំដឹងថាបងមកវិញថ្ងៃនេះហេតុនេះខ្ញុំកែសម្បត្តិឡានស្អែកទៅប្រឹកចាញ់ដំណើរខ្ញុំចង់ជួបបងក្នុងចិត្តមានពាក្យច្រើនណាស់ចង់ប្រាប់បងឲ្យបានច្បាស់លាស់ច្រើនបង្ហាញពេលបងមកយប់តាមមើលបងថាអីទេយប់នេះយើងប្រពៃពិធីជ័យជំនះខ្ញុំគិតថាទាំងអស់គ្នាសង្ឃឹមថាបានឃើញនាងសំដែងអូនអាចសន្យានឹងបងទេចាប់បងវិញបងក៏ដូចគ្នាអង្គភាពបានដឹងដំណឹងលបងភ្លោះឯនោះហើយឥឡូវប្រវត្តិរបស់វាគឺជាអគ្គនាយកនាយឧស្សាហកម្មធនធ្ងន់សិនមុខលេងមុខអ៊ីសុងលេងមុខអ៊ីសុងនេះគឺជាសភើកំណត់ហេតុដែលអ្នកស៊ើបការរបស់យើងបានសរសេរពីសើពីលេងមុខនេះដោយណាប្រវត្តិរបស់គេត្រូវលេងមុខគឺដឹងច្បាស់ដើម្បីការពារអង្គភាពនាងបានលៀបឋានៈបុគ្គលពលីដល់កិត្តិយសមុខមាត់គេដូចខ្ញុំបែបបាត់គេច្បាស់ជាបងខ្ញុំអ្នកមើលការតែខ្ញុំគូធ្វើយ៉ាងម៉េចនេះគឺជាមូលហេតុដែលអង្គភាពមិនអាចប្រាប់នៅពេលនេះបានមុនពេលដែលយល់ច្បាស់ពីគោលបំណងរបស់លីងមុខហើយនោះខ្ញុំពិតជាព្រួយចិត្តមិនដឹងថាឯងប្រឈមចំពោះខ្លួនឯងយ៉ាងម៉េចនៅជាប់តែទៀមនិងជីសឹងផងដែរអ្នកមើលការតាមពិតគោលបំណងបងខ្ញុំជាអ្វីទៅមាស40តោនមាស40តោនមនុស្សអង្គភាពទទួលព័ត៌មានថាដាច់អស់លក្ខដែលពួកជប៉ុនលើកបន្ទប់នោះលួចចិត្តមហាថ្លឹងម្នាក់ទៅខ្វាងជើងគោលដៅគឺដើម្បីកំណប់អាយស៊ីងជាឡមាស40តោនទោះបីខ្ញុំស្លាប់ក៏ខ្ញុំមិនយកការសម្ងាត់នេះប្រាប់ឯងដែរការសម្ងាត់នេះ
គឺធ្លួយដោយសារតែប្រពន្ធចុងស្ដេចជក់អភិនជាប់មានស្មារតីមិននឹងណោតាមព័ត៌មានថាយើងរកឃើញសាសមហាធ្លឹកនោះសឹងតែនៅក្នុងពេលតែមួយលេងមុខចេញពីអ៊ីសានទៅខ្វាងជើយើងជឿថាវាច្បាស់ជាបានតម្រុយណាមួយគោដៅទៅខ្វាងជើក៏ព្រោះតែមាស40តោននោះដែរអ្នកមើលការចង់ឲ្យខ្ញុំធ្វើយ៉ាងម៉េចស្អែកព្រឹកព្រលឹមហើយនៅម៉ាត់របស់ឯងចេញពីសាអង្គានទៅហុងកុងហើយមិនអាចលូកដៃទៅក្នុងរឿងនេះទេអ្នកមើលការតាមតែផ្ទាល់ខ្លួនខ្ញុំខ្ញុំពិតជាចង់ជួបបងខ្ញុំណាស់គឺខ្ញុំចង់ពាក់គាត់ខ្ញុំចង់ថាកាពីតូចឲ្យប្រាប់ខ្ញុំឲ្យចង់រកលបងឯងវិញដើម្បីកុំឲ្យម៉ាក់ឯងនេះឧស្សាហ៍យំឈប់ពិបាកចិត្តទៀតប៉ុន្តែនរណាទៅដឹងថាលបងឯងនេះបានជាប្រែខ្លាំងទៅជាជនជាតិជប៉ុនជាបីសាយសម្រាប់គេឈ្មោះលីលាមាន40តោននេះសំខាន់ចំពោះអង្គភាពខ្លាំងណាស់ច្បាំងក្រៅពីឈាមពូកញ្ជ្រោលត្រូវការប្រាក់យ៉ាងច្រើនណាស់អ្នកណាបានមាន40តោននេះអ្នកនោះគឺអាចឈ្នះសង្គ្រាមនេះជាជាមិនខាននោះទេអ្នកមើលការចង់ឲ្យជីសឹងបំពេញបេសកកម្មនេះយកមាន40តោននោះឲ្យបានណាត្រូវហើយលេងមុខបានតែជាប់អូនស្រីអូធានជាណានមិនបញ្ជាការតំបន់ខ្វាងជើចិត្តរៀបការជាមួយនាងផងបើវាយកបានមាន40តោននេះបូករួមទាំងអំណាចទ័ពនៅក្នុងដៃផងនោះវាដាច់ខាតអាចសាងអាណាចក្រខ្លួនឯងបានដូច្នេះអ៊ំចង់ឲ្យខ្ញុំបញ្យលជីសឹងឲ្យទទួលបេសកកម្មនេះប្រធានគឺបានអនុញ្ញាតហើយមិនស្ដាយតម្លៃអ្វីទាំងអស់ត្រូវតែយកមាន40តោននេះឲ្យបានជីសឹងគឺជាអ្នកយកការលេចធ្លោបំផុតនៅក្នុងអង្គភាពយើងក្រៅពីនាងគ្មានអ្នកណាអាចសម្ដែងបេសកកម្មដល់លម្អដល់ម្លឹងនោះទេក៏មានតែឯងទើបអាចស្រាយចំណងចិត្តរបស់នាងឲ្យនាងធូរចិត្តបានបងយងបងយងបងយងនាងតឹងតែងដល់ម្លឹងជាងកំដរនាងចេញទៅហាត់សមម្ដងទៅតែណាខ្ញុំទៅផងខ្ញុំទៅផងខ្ញុំក៏តឹងតែងខ្លាំងណាស់ដែរម៉ាក់ឲ្យអូនយកសម្បត្តិដែលសរសេរឲ្យបងនោះហាយចោលហើយហេតុអីទៅរឿងកន្លងផុតទៅលែងសំខាន់ហើយពិតជាលែងសំខាន់បើមិនសំខាន់មិនក៏ចង់ទៅរុស្ស៊ីមិនក៏ចាំបងត្រឡប់មកវិញបងចង់ដឹងសេចក្តីក្នុងសម្បត្តិនោះចង់ដឹងថាអូនមានអ្វីចង់ប្រាប់បងអូនចង់ប្រាប់បងដល់ផ្ទាល់មកថាអូនខ្ញុំជាបាយត្រាំត្រោតតាទីអូនលែងកប់បីបងអូនមិនសមនឹងបងទោះជាមានរឿងអ្វីក៏ដោយក៏បងមិនបន្ទោសអូនដែរជឿបងចុះបងពិតជាមិនបន្ទោសអូននេះនៅលបងស៊ីជីចាប់មានការតាក់ទងអ
ពីមុនអូនយល់ថាខ្លួនប៉ានអូនក៏ខ្វាក់យ៉ាងណាស្មោះគ្រោកយ៉ាងណាក៏ដែរហើយអូនជឿថាព្រលឹងអូនគឺនៅតែបរិសុទ្ធតែពេលនេះមិនដូចគ្នាទេពេលនេះអូនបានស្ម័គ្រចិត្តអូនមិនអាចអធិស្ឋានឲ្យខ្លួនឯងអូនមិនអាចប្រឈមមុខនឹងបងអូនដឹងខ្លួនឯងខុសធ្ងន់ណាស់មិនអាចប៉ះប៉ូវបានទេអូនលែងមានចិត្តស្រឡាញ់បងហើយមកតាមបងសម្បត្តិទាំងអស់នេះសត្វយុទ្ធជនសរសេរឲ្យសាច់ញាតិមុននឹងចេញទៅបើពួកគេពាក់លីអង្គភិមនឹងធ្វើតាមបណ្ដាំពួកគេហើយសម្បត្តិនេះយករលសម្ដីពួកគេប្រាប់សាច់ញាតិគេទុកឲ្យគេប្រឹងអស់ពីចិនសម្រាប់បណ្ដាំពួកគេរាល់ពេលច្បាំងឈ្នះម្ដងម្ដងយុទ្ធជនម្នាក់លះបង់នោះគឺជីវិតពួកគេមានតម្លៃគ្មាននរណាម្នាក់ដឹងថាអាចវិលវិញដោយសុវត្ថិភាពនោះទេតែយើងក៏មិនខ្លាចព្រោះយើងបានដឹងថាយើងលះបង់ទៅមានតម្លៃដល់ជាតិនិងទឹកដីយើងពេញចិត្តនឹងលះបង់តែតម្លៃនេះធំពេកហើយម្ដងនេះបងអាចវិលវិញដោយសុបាយចិត្តមិនតំណាងថាលើកក្រោយអាចអញ្ចឹងទេមានពាក្យមួយបងត្រូវប្រាប់អូនជីសឹងអធិស្ឋានឲ្យបងពីមុនបងទុកជីសឹងចោលបងលះបងមនោសញ្ចេតនាយើងធ្វើឲ្យអូនខកចិត្តធ្វើឲ្យអូននៅតែម្នាក់ឯងមិនមែនអូនមិនគប្បីនឹងបងទេគឺបងជាអ្នកមិនគប្បីនឹងអូនជីសឹងបើអូនព្រមអធិស្ឋានឲ្យបងសន្យាមកថារៀបការជាមួយបងបងនិយាយថាម៉េចបងចង់រៀបការជាមួយអូនបងសារភាពថាមុននេះមិនដែលគិតស្រឡាញ់អូនទេប៉ុន្តែយប់នេះជាងសាងហុងបងយល់ព្រមចេញពីបេះដូងបងនឹងចំណាយពេលបងមួយជីវិតសិក្សាស្រឡាញ់អូនយ៉ាងម៉េចរហូតជីវិតបងចប់សមមិត្តទាំងឡាយការជប់លៀងសិល្បៈបានចាប់ផ្ដើមកម្មវិធីកាត់សម្ដៅអាចារ្យជប៉ុនបងប្អូនក្រុមអង្គទូតទាំងប្រទេសថ្ងៃប្រជុំតតាំងបានមកដល់ខាងប្រយុទ្ធតតាំងបានមកដល់ខាងមុខមានតអង្អែកនៅអ៊ីសានខាងក្រោយមានប្រជាជនទូទាំងប្រទេសកងទ័ពជាតិយើងខ្លះហានឆ្ពោះទៅមុខមើលខ្លាំងទាំងអាចច្បាស់កំតិចវាចាំកំតិចវាចាំសម្រាប់កំបាត់ធំកាប់សំអែកចាំឈ្លានពានសម្រាប់
រៀបការជាមួយបងបងសុខចិត្តប្រើជីវិតសិក្សាទៅស្រឡាញ់អូនសន្យានឹងបងមកសុខចិត្តណាស់ប្អាក់សោះឆាក់ឡាននឹងលេត្របិទ្ធជាសុខចិត្តធ្វើឲ្យពិភពលោកធ្លាក់ក្នុងមហន្តរាយអូនសុខចិត្តជារៀងរហូតទឹកក៏វាពេញផ្កាអង្គសាឋិតនៅជ្រោះដាច់សំណឹងតែបង្ហាញនៃភាពរស់រវើកហាពួកគេមិនមែននិយាយលេងទេដឹងអីអ្នកភីងមិនសមថានិយាយលេងរៀបការគឺជារឿងធំនៅក្នុងឆាកជីវិតជីសឹងគឺមើងម៉ាត់ណាស់សៀងហុងក៏មើងម៉ាត់ដូចគ្នាណាមួយខ្ញុំតំណាងអង្គភាពបានអនុញ្ញាតឲ្យពួកគេរៀបការហើយមិនបានខ្ញុំជំទាស់អ្នកភេងមិនមែនទេដឹងក្រែងអ្នកចង់ឲ្យសៀងហុងនេះរៀបការដូចគេដែរក្រែងអ្នកពេញចិត្តជីសឹងណាស់មិនក៏ជំទាស់មែនខ្ញុំពេញចិត្តនឹងជីសឹងខ្លាំងណាស់ប៉ុន្តែក្រែងនាងថាស្អែកទៅរៀននៅសូវៀតអីអូជីសឹងនៅមានបេសកកម្មនាងឈប់ទៅហើយប៉ុន្តែជីសឹងបានប្រាប់ខ្ញុំដោយផ្ទាល់មាត់ថានាងមិនអាចបង្កើតកូនទេចុះតកូលចាំងយើងគិតយ៉ាងម៉េចតកូលចាំងយើងមិនផុតពូជទៅហើយទេអីហើយអ្នកភីងថ្ងៃនេះពួកយើងផឹកស្រាមង្គលជីសឹងនិងសៀងហុងឲ្យសប្បាយរីករាយចុះស្អែកវិញស្អែកយើងយ៉ាងម៉េចគ្មានអ្នកណាដឹងនោះទេយើងមានយុទ្ធជនជាច្រើនបានពាក់លីនៅក្នុងវ័យក្មេងណាស់ប៉ាម៉ាក់ពួកគេឬមួយក៏មិនចង់បានកូនចៅពេញផ្ទះទេថ្ងៃណាមួយសង្គ្រាមមិនទាន់ចប់ឯប្រជាជនក៏គ្មានថ្ងៃរួចដល់សុខស្រួលដែរស្រាមកុលមកកែវនេះសម្រាប់យើងចាត់ទុកល្អផុតលែងហើយជីសឹងហើយនៅសៀងហុងស្អែកមានបេសកកម្មត្រូវចាក់ចេញភ្លាមអង្គភាពបានសម្រេចចិត្តអនុញ្ញាតឲ្យអ្នកហើយនៅសៀងហុងទៅហុងកុងព្រមគ្នាយមនេះបថុញញុចពេកគឺមិនទាន់បន្តិចមែនថ្ងៃក្រោយជីសឹងបញ្ចប់បេសកកម្មយើងច្បាស់ជាប៉ះបើវិញអ្នកភីងខ្ញុំតំណាងអង្គភាពជួយត្រេកអរអ្នកអេមកខានេះមកខានេះអាខានេះខានេះខានេះអើមកខានេះអាចារ្យអាចារ្យមែនអើគួយទៅគួយទៅអ្នកមើលកាងគួយចុះគួយចុះអង្គុយចុះទៅគួយចុះទៅមែនសុំជួយគួយចុះទៅមកជួយមកអមែនណាអឺមែនថាមែនណាគួយចុះគួយចុះអ្នកមើលកាងកំពុងសុំអីចុះមែនហើយមកហើយមកហើយមកហើយអាយ៉ាគួអមែនមកកូនកំឡោះកូនកំមុំជូនតែតែទៅសាក់សៃទៅលុតជង្គង់ចុះទៅអាយ៉ាមិនចាំបាច់ទេខ្ញុំឈរផឹកក៏ដូចគ្នាដែរអាយ៉ាអ៊ំគឺជាអ្នកមើលកាផងជីសិងគឺគ្មានម៉ែឪអ៊ំជាអ្នកតំណាងគឺត្រូវហើយឆាប់អង្គុយទៅគួយចុះទៅមើលកាគួយចុះទៅមើលទៅអង្គុយតែអើមែនហើយមែនហើយអមែនហើយអូឡោណាស់ឡោណាស់ឡោលុតជង្គង់តែហាក់តែកូនប្រសារួចបានកូនចៅពេញផ្ទះកុំតកាងមានបានតែម៉ាខ្ញុំដឹងថាខ្ញុំមិនបានធ្វើជាកូនប្រសាល្អម្នាក់ថាខ្ញុំមិនបានបំពេញជាកាតព្វកិច្ចភារកិច្ចតែខ្ញុំច្បាស់ជាស្រឡាញ់សៀងហុងអាយអស់ពីចិត្តពីខ្លាមធ្វើជាកូនស្រីម៉ាក់អស់ពីចិត្តពីខ្លាមម៉ាក់មិនត្រឹមតែជាម៉ាក់ក្មេងខ្ញុំទេក៏ជាម៉ាក់បង្កើតខ្ញុំដែរម៉ាក់
ូនស្រីខ្ញុំប្រគល់សាំងហុងតើឲ្យកូនហើយណាម៉ាក់ខ្ញុំដឹងថាខ្ញុំកតញ្ញូតិចណាស់ម៉ាក់ចិញ្ចឹមខ្ញុំយ៉ាងលំបាកខ្ញុំមិនបានបំពេញកាតព្វកិច្ចជាកូនមើលថែម៉ាក់នៅបំរើម៉ាក់កូនអកតញ្ញូនៅក្នុងជាតិនេះកូនមិនអាចសងម៉ាក់អស់ទេកូនសង្ឃឹមថាអាចមានជាតិក្រោយកូននឹងធ្វើជាកូនម៉ាក់ទៀតនឹងបំរើម៉ាក់ឲ្យបានល្អមិនខ្វល់ថាប៉ុន្មានជាតិប៉ុន្មានជីវិតកូនសង្ឃឹមថាអាចធ្វើជាកូនម៉ាក់គ្រប់ជាតិสางหงI'm done.